សួស្តីពុកម៉ែបងប្អូនអ៊ំពូមីងចាវាមកជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹងតម្រុយឆ្នោតវៀតណាមប្រចាំថ្ងៃសូមពុកម៉ែបងប្អូនជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗមុនគេចាមុននឹងទៅដល់តម្រុយឆ្នោតថ្ងៃនេះយើងងាកទៅមើលតម្រុយឆ្នោតកាលពីម្សិលមិញតម្រុយឆ្នោតកាលពីម្សិលមិញម៉ោង1:30នាទីតម្រុយឆ្នោតរបស់យើងជួយចំលេខត្រីមួយគ្រាប់ចេញចំ8គត់ចំពោះអាបងប្អូនចំណែកលេខធំយើងមានចូលទេកាលពីម៉ោង1ចាយើងទៅមើលម៉ោង4ម៉ោង4ក៏យើងអត់មានចូលដែរតម្រុយឆ្នោតរបស់យើងចាយើងមើលម៉ោង6:30នាទីម្ដងម៉ោង6:30នាទីកាលពីម្សិលមិញតម្រុយឆ្នោតរបស់យើងចូលចំលេខអូបងប្អូនជាងអូខ្ទង់0វាចេញ03ចំប៉ុស B និង06ចំប៉ុស D និងចូលចំលេខត្រីមួយគ្រាប់ជាងដាក់31ជាង31ចំប៉ុស A ចាចំណែកលេខធំយើងមានចូលទេកាលពីម្សិលមិញចាមានបងប្អូនណាយកទៅលេងអត់បងប្អូនកាលពីម្សិលមិញនឹងហើយបងប្អូនបងប្អូនបានលេងឬផ្សងសំណាងអីជួយ comment ប្រាប់ម្នាក់មួយផងបងប្អូនចាយើងងាកទៅមើលតម្រុយឆ្នោតថ្ងៃនេះម្ដងតម្រុយឆ្នោតប្រចាំថ្ងៃទី8ខែ12ឆ្នាំ2025របស់យើងថ្ងៃនេះមាន3ម៉ោងមានម៉ោង1:30នាទីម៉ោង4:30នាទីនិងម៉ោង6:30នាទីនិងមាន4ប៉ុស្តិ៍មានប៉ុស្តិ៍ A B C និងប៉ុស្តិ៍ D ចាថ្ងៃនេះយើងមានលេខទូចអូខ្ទង់ថ្ងៃនេះយើងមានអូខ្ទង់5និងលេខត្រេង4គ្រាប់គ្រាប់ទី1យើងមានលេខ28គ្រាប់ទី2យើងមានលេខ30គត់ទី3យើងមានលេខ63និងគ្រាប់ទី4យើងមានលេខ16លេខធំលេខធំរបស់យើងថ្ងៃនេះយើងមានលេខ323គុណបញ្ជាក់តម្រុយឆ្នោតថ្ងៃនេះយើងមានលេខតូចអូខ្ទង់ថ្ងៃនេះយើងមានអូខ្ទង់5និងលេខត្រេង4គ្រាប់គ្រាប់ទី1យើងមានលេខ28គ្រាប់ទី2យើងមានលេខ30គត់គ្រាប់ទី3យើងមានលេខ63និងគ្រាប់ទី4យើងមានលេខ16លេខធំលេខធំថ្ងៃនេះយើងមានលេខ323គុណចាតម្រុយឆ្នោតប្រចាំថ្ងៃទី8ខែ12ឆ្នាំ2025របស់យើងថ្ងៃនេះមានតែប៉ុណ្ណឹងកុសឆ្គងចំណាសូមបងប្អូនអធិស្ឋានផងបងប្អូនចាបងប្អូនអាចយកទៅផ្សងសំណាងឬក៏មើលលេងកម្សាន្តបានចាអរគុណច្រើនដែលបានទស្សនាសូមឲ្យពុកម៉ែបងប្អូនសំណាងល្អនិងហេងហេងគ្រប់គ្រប់គ្នាចាអរគុណច្រើនបងប្អូន។